ទ្រព្យសម្បត្តិអវ៉ាកាត់ថ្លៃមិនបានឡើយទ្រព្យសម្បត្តិម្យ៉ាងដែលឪពុកម្ដាយប្រគល់ឲ្យដល់កូនគឺការអប់រំទុនមានប្រៀនប្រដៅដែលជាការបណ្ដុះបណ្ដាលនូវឧបនិស្ស័យល្អឲ្យកើតមានក្នុងខ្លួនរបស់កូនការអប់រំទុនមានជាសម្បត្តិមហាសាលមិនមានថ្ងៃដែលនឹងត្រូវចាយអស់ឡើយឲ្យតែកូនចេះនឹករលឹកដល់ពាក្យទុនមានទាំងអស់នោះ ហើយមានការប្រព្រឹត្តតាមដោយត្រឹមត្រូវទ្រព្យសម្បត្តិនេះប្រាក់មិនអាចយកទៅទិញនៅសេចក្តីល្អមកទុកដាក់ក្នុងខ្លួនបានឡើយប៉ុន្តែសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនរបស់កូនគឺព្រោះអាស្រ័យការអប់រំការបង្វឹកបង្ហាត់និងបង្ហាញប្រាប់ដោយសេចក្តីស្រឡាញ់និងដោយសេចក្តីព្យាយាមរបស់មាតាបិតា ដែលជាគ្រូដើមមុនគេបង្អស់របស់កូនហ្នឹងឯងកាលបើកូនមានឪពុកបានយល់ដឹងនឹងដល់ការអប់រំថាជាសម្បត្តិដ៏ប្រសើរក្រៃលែងនោះហើយកូនត្រូវមានចិត្តរីករាយជានិច្ចក្នុងការទទួលយកនូវពាក្យទូន្មានប្រៀនប្រដៅទាំងឡាយកូនត្រូវចាំទុកថាសម្បត្តិគឺការអប់រំទូន្មាននឹងមានប្រយោជន៍ដល់កូន ទៅបានលោកវាអាស្រ័យលើកូនខ្លួនឯងជាអ្នកបដិបត្តិឪពុកម្ដាយបំពេញតួនាទីជាគ្រូដោយមិននឹករំពឹងរកតម្លៃនៃការតបស្នងអ្វីឡើយទោះបីមានសេចក្តីលំបាកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែមានការព្យាយាមជានិច្ចដែរទាំងអស់នេះព្រោះមកអំពីការទូន្មានរបស់ឪពុកម្ដាយ បានពោពេញពីក្រៅបេះដូងដ៏ស្មោះដែលពោពេញទៅដោយទឹកចិត្តមេត្តាសេចក្តីស្រឡាញ់និងការអាណិតអាសូរចំពោះកូនទឹកចិត្តឪពុកម្ដាយដែលស្រោចស្រពដណ្ដប់លើកូនដោយអំណាចព្រហ្មវិហារគឺស្រទន់ដូចមេឃស្រទុំវិជាជាកំណប់ទ្រព្យប្រពៃ កូនឆ្លាតវៃលៃលោកទ្រព្យកប់ក្នុងខ្លួនស្មើម៉ែឪនៅជាមួយជួយថែទួនចិត្តមមួនពួនផុតគ្រោះរស់សេរីពាក្យចំណេះទ្រព្យចំណេះចេះគ្រប់យ៉ាងសាងប្រយោជន៍មិនហិនហោចដូចជាទ្រព្យកប់ក្នុងដីទ្រព្យចំណេះឆេះលឺប្រូងយងមនុស្សប្រុសស្រី ចូលគ្មានថ្មី3ត្រកងត្រយ៉ងត្រងយកចេះពពាចាសាស្តាដើមឆ្នាំពិសិដ្ឋនៅជាកិតចិត្តតិមិនប្រហែបង្ហាត់កូនស្គួនពិសីឲ្យចេះស្ដីឲ្យចេះដល់ចំណេះសំលេះខ្មៅដៅរកកមាតាបិតាជាគ្រូអាចារ្យដំបូងបង្អស់បង្ហាត់បង្ហាញដោយចិត្តស្មោះ ឲ្យចេះបើកដោះបានរស់ដល់ធំបង្រៀនគ្រប់មុខជុះនោមហូបចុកពុកចៅម៉ែឪម៉ែឪប្រឹងណាស់រាប់កូនជាធំរាប់កូនជាខ្ញុំជួយឲ្យកូនធំនាំកូនដល់ត្រើយបង្ហាត់មារយាទប្រាប់ឲ្យស្គាល់ញាតិយកគុណជាខ្នើយសុចរិតជាមុងស្មោះត្រង់បកលហើយ ការមិនកន្តើយជាយកជាកន្តេលបង្ហាត់សម្ដីឲ្យកូនប្រុសស្រីនិយាយដឹងពេលប្រដៅឲ្យក្រៅកំណើតដេកត្រេលងូតទឹកដោះក្អែលម៉ែប្រាប់ទាំងអស់ប្រាប់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដូចគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទុះល្ងាចព្រឹកឪទេសនា ប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃពន់ប្រមាណកុំចោលប្រាណដូចយកប្រាក់ចោលប្រាណស្មើលោកខ្លួនឲ្យពលទួនឲ្យប្រជាមនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ឲ្យខ្លួនល្អ